សួស្តីអូនឈ្មោះអីគេដែរសៃណែតយុប៉ុន្មានឆ្នាំ8ឆ្នាំរៀនអតិមានរៀននៅសាលាណាតាពេងរត់ណាមានបងប្អូនម៉ាននេះ4នេះអ្ហាថ្ងៃនេះសบายចិត្តទេថ្ងៃនេះចូលបានរូបអីគេណាស់រូបអីរូបគំនូអណានេះគ្រូគំនូនេះណានេះផាត់ពណ៌ផាត់ពណ៌ហ៎ផាត់ពណ៌យូរហើយមិនប្រើប្រើរយៈពេលប៉ុន្មាន10នាទីដឹង5នាទីហ៎5នាទីស្អាតទេរូបស្អាតទេចូលចិត្តណាថ្ងៃនេះបានរៀនអីគេខ្លះថ្ងៃនេះលៀងដៃលៀងដៃគេលៀងមកខ្លះមកដបងយើងរុះកញ្ចក់មែនទេចារុះកញ្ចក់ហើយម្រាមដៃម្រាមដៃម្រាមដៃរុះចោលដៃអមេដៃអឺមេដៃរុះអីទៀតមេដៃរុះក៏ដៃហ្នឹងណាចុះគេរុះបន្ទាប់ពីរុះអស់ហើយគេយកតាណាវិញជូតកណាត់រុះចេកាជាការស្រែកអូខេចុះរូបនេះវិញបាននរណាអ្នកដឹកនាំផាត់ពណ៌អ្នកគ្រូណាអ្នកគ្រូនោះអាអ្នកគ្រូមកមកក្រោយបងអូននេះមកអ្នកគ្រូមកវិក្រោយអឺអ្នកគ្រូហ៎មកអ្នកគ្រូអ្នកគ្រូសบายចិត្តទេបានឃើញកូនសិស្សចេះផាត់ពណ៌ស្អាតសบายចិត្តសบายចិត្តណាជួយផាត់ពណ៌កូនទេមិញអូស្អាតមែនទេណាហ្នឹងហើយអរគុណច្រើនអ្នកគ្រូចៅអូនយករូបនេះទៅណាវិញយករូបនេះទៅឲ្យអ្នកគ្រូហើយទៅឲ្យអ្នកគ្រូដាក់រៀបចំហ្នឹងណាចាហ្នឹងហើយថ្ងៃក្រោយចង់ឲ្យលបងមកទៀតទេចាចង់ដើម្បីបានលេងទៀតទេហ្នឹងហើយអញ្ចឹងធ្វើមកធ្វើមកមិនចង់ទៅមកញឹមហ៎ញឹមម៉ាអញ្ចឹងអរគុណមួយមកអរគុណដល់បងបងហ៎និយាយអរគុណម៉ាចាអរគុណណានិយាយអរគុណណាដល់បងបងលៀងដៃហើយនឹងចេះផាត់ផាត់ពូអរគុណច្រើនជម្រាបលាលឺមន់រងាវត្រហឹង